ប៉ុន្តែឥឡូវហ្នឹង បើយើងតែសាលាហ្នឹងវាអន់ គ្រូហ្នឹងវាអន់ មើលខ្លួនឯងសិន តើឯងហ្នឹងវាប្រឹងអត់? ហើយបើមិនប្រឹងទេ កុំសង្ឃឹមមក មែនទេញោម? អញ្ចឹងកម្ពីហ្នឹងណា មិនមែនកំណត់វាសនាញោមនៅហ្នឹងទេ លើញោមខ្លួនឯងអ្នកកំណត់ខ្លួនឯង។ ម៉ែឪចែកទ្រព្យ វាគ្រាន់តែជាស្ពានមួយដើម្បីឈានទៅរកកន្លែងផ្សេងទៀត ក្រៃលោបានទ្រព្យជាងហ្នឹង មិនមែនការឲ្យសង្កុកចាំតែគេឲ្យលុយមកចិញ្ចឹមទេ មែនទេញោម? មែនមែនញោម? គ្មាននរណាគេនៅចិញ្ចឹមឯងតែតាំងពីមិនទាន់មានប្តីប្រពន្ធ រហូតដល់មានប្តីមានប្រពន្ធទេ។ ឯងមានប្តីមានប្រពន្ធ ឯងត្រូវចិញ្ចឹមខ្លួនឯង កុំពឹងលើគេទៀតនឹង។ អញ្ចឹងចឹងហើយបានយើងទាំងអស់គ្នាច្រើនតែការកូនជាចែកទ្រព្យ ដើម្បីឲ្យបានអានឹងជាទុន